ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមេរៀនថ្មីមួយនឹងធ្វើការបង្ហាញទៅបងប្អូនទាំងអស់គ្នាអំពីរបៀបសរសេរអក្សរខ្មែរក្នុងកម្មវិធី CapCut ដូច្នេះឥឡូវយើងទៅបើកកម្មវិធី CapCut ទាំងអស់គ្នាចូលទៅកាន់ New Project ឬវីដេអូមួយនោះបងប្អូនថា Add ឥឡូវខ្ញុំឧទាហរណ៍ឲ្យបងប្អូនទាំងអស់គ្នាថាពេលដែលយើងចូលមកកាន់ក្នុងកម្មវិធី CapCut នេះយើងចូលទៅ text ដើម្បីយើងធ្វើការសរសេរជាអក្សរខ្មែរចាំមើលតើវាមានលក្ខណៈដូចម្ដេច add text យើងវាយអក្សរសាកមើលមកបងប្អូនឃើញទេបងប្អូនពេលដែលយើងចូលទៅវាយអក្សរនៅក្នុងកម្មវិធី CapCut ផ្ទាល់វាចេញលក្ខណៈបែបនេះគឺមានន័យថាវាអត់ស្គាល់ font ទេគឺយើងសរសេរអក្សរមកគឺវាអត់មានជើងមានអីមកទេបងប្អូនអញ្ចឹងតើយើងធ្វើម៉េចទៅអាចសរសេរអក្សរខ្មែរនៅក្នុងកម្មវិធី CapCut នេះបានអញ្ចឹងជាដំបូងបងប្អូនត្រូវទៅធ្វើការ download យក font ខ្មែរលីមុនសម្រាប់ធ្វើការសរសេរនៅក្នុងកម្មវិធីជាមុនសិនឥឡូវយើងបិទវាសិនមកបងប្អូនយើងចូលទៅកាន់ក្រមតមកទៀតនៅក្នុងកន្លែង search នេះបងប្អូនធ្វើការវាយអក្សរមកពេលពាក្យថាខ្មែរ font លីមុននេះបងប្អូនឃើញទេចុចមកបន្ទាប់មកទៀតបងប្អូនមើលកន្លែងខាងក្រោមនេះ source fork នេះតែខាងក្រោមនេះគេសរសេរថា download font lemon ចឹងបងប្អូនចុចទៅលើវាមកបន្ទាប់មកទៀតបងប្អូនចុច download យក font ខាងក្រោមនេះកន្លែង try to download anyway តើមកបងប្អូនគ្រាន់តែចុចកន្លែង download again ហ្នឹងគឺវានឹង load ចូលទៅក្នុងទូរស័ព្ទដៃរបស់បងប្អូនហើយដែលឡែកខ្ញុំបាន download វារួចហើយអញ្ចឹងខ្ញុំធ្វើការ cancel ឥឡូវយើងទៅថែកមើលនៅក្នុង file បងប្អូនចូលទៅកាន់កន្លែង my file នេះមកបន្ទាប់មកទៀតចុចកន្លែង download នេះបងប្អូនពេលដែលបងប្អូនធ្វើការ download រួចហើយវានឹងមាន file មួយឈ្មោះថា font lemon អញ្ចឹងក្នុងនេះវាមានfont ច្រើនបងប្អូនពី F1 ទៅរហូតដល់ F7 F10 អីអញ្ចឹងទៅបងប្អូននេះគឺជា font តទៅមកទៀតបងប្អូនថយមកវិញយើងទៅកាន់ Google ច្រំមកវិញហើយយើងថយមកវិញបងប្អូននៅខាងលើនេះបងប្អូនមកមើលកន្លែងខ្មែរ font ពាក្យថាខ្មែរ font នេះតមកចុចនៅវាមកកន្លែងនេះគឺសម្រាប់យើងធ្វើការសរសេរបងប្អូនអត់អាចទៅសរសេរតនៅក្នុង CapCut បានទេបងប្អូនត្រូវតែសរសេរអក្សរនៅក្នុងកន្លែងនេះទើបអាចយកទៅផាសនៅក្នុងកម្មវិធី CapCut បានចឹងបងប្អូនឃើញទី1នេះគេដាក់ Legacy to Unicode អញ្ចឹងបងប្អូនមកមើលទី2 Unicode to Legacy ចាទី2នេះទើបបងប្អូនអាចសរសេរជាអក្សរខ្មែរបានណាបងប្អូនឥឡូវយើងសាកឧទាហរណ៍ឥឡូវទៀតថាយើងសរសេរអក្សរមួយនេះមកអញ្ចឹងបងប្អូន copy យកទៅផាសនៅក្នុងកម្មវិធី CapCut ប៉ុន្តែមិនមែន copy អក្សរខ្មែរខាងលើទេគឺបងប្អូនត្រូវ copy អក្សរនៅខាងក្រោមនេះ
អក្សរដូចជា link ខាងក្រោមនេះអញ្ចឹងបងប្អូនសម្រាប់លើវាហើយធ្វើការ copy វាមកបន្ទាប់មកយើងចូលទៅកាន់កម្មវិធី CapCut យើងលុបវាសិនតោះមកបងប្អូនធ្វើការផាសវាចូលមកបងប្អូនឃើញវា load អក្សរអង់គ្លេសដដែលហើយវាអត់តាន់ដូរទៅជាអក្សរខ្មែរទេអញ្ចឹងបងប្អូនចុចមកពាក្យថា font កន្លែងនេះមកតោះមកបងប្អូនចុចនៅត្រង់ពាក្យថា add font កន្លែងនេះបើសិនជាបងប្អូនមិនទាន់មាន font បងប្អូនត្រូវចូលទៅកាន់សញ្ញាលេខបូកនេះសិនណាបងប្អូនតោះមកទៀតយកពាក្យថា upload file អញ្ចឹងបងប្អូនមកដល់កន្លែងនេះយើងចូលទៅកន្លែងត្រី3ខាងលើរួចហើយយើងយកពាក្យថា download បងប្អូនមើលមកកាន់កន្លែងពាក្យថា font remove ចុចវាមួយទៀតមកអញ្ចឹងបងប្អូនអាចធ្វើការចុចយក font ណាមួយដើម្បីបញ្ចូលទៅក្នុងកម្មវិធី CapCut មុននេះខ្ញុំមាន font ចំនួន2ហើយឥឡូវខ្ញុំអាចadd បន្ថែមមួយទៀតចុះអូខេឥឡូវនេះឃើញទេបងប្អូនយើងមាន font ចំនួន3ប្រភេទអញ្ចឹងបើបងប្អូនចង់បានបន្ថែមបងប្អូនធ្វើការ add ដូចអំបានមិញបន្ថែមទៀតមកឥឡូវខ្ញុំសាកយក font ទី1នេះអូខេវាធ្វើការចេញជាអក្សរខ្មែរមកឲ្យបងប្អូនអញ្ចឹងវាមាន font ជាច្រើនទៀតដែលបងប្អូនអាចធ្វើការជ្រើសរើសបានតមកទៀតបើសិនជាបងប្អូនត្រូវការលេង style ឬក៏ចង់ដាក់ពណ៌ដាក់ទៅលើអក្សរឲ្យវាមានលក្ខណៈប្លែកស្អាតបងប្អូនយកពាក្យថា style នេះមកបងប្អូនអញ្ចឹងបងប្អូនអាចជ្រើសរើសទៅតាមប្រភេទ color ណាមួយដែលបងប្អូនចូលចិត្តឬក៏មួយទៀតបងប្អូនចុចវារើសយកពាក្យថា effect កន្លែងនេះបងប្អូនអាចចុចយកទៅតាមអក្សរដែលបងប្អូនស្រឡាញ់មាន style ស្អាតៗជាច្រើនបងប្អូនអាចធ្វើការជ្រើសរើសបានអូខេចំណុចមួយទៀតត្រង់ពាក្យថា animation គឺបងប្អូនកន្លែងនេះគឺបងប្អូនអាចធ្វើឲ្យអក្សររបស់យើងមានចលនាបានដែលបងប្អូនធ្វើការ select លើកន្លែងណាមួយមកវាអាចធ្វើចលនាតាម style ដែលណាមួយដែលបងប្អូនចូលចិត្តអូខេអញ្ចឹងវាមាន style ជាច្រើនទៀតដែលបងប្អូនអាចជ្រើសរើសបាននៅពេលដែលបងប្អូនរៀបចំរួចហើយបងប្អូនធ្វើការ create មកអញ្ចឹងយើងបានអក្សរខ្មែរនៅលើវីដេអូរបស់យើងហើយសម្រាប់មេរៀនសរសេរអក្សរខ្មែរនៅលើវីដេអូក្នុងកម្មវិធី CapCut ខ្ញុំមានប៉ុណ្ណេះសម្រាប់ធ្វើបទបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចយល់ពីមេរៀននេះហើយបើបងប្អូនចូលចិត្តសូមចុច share ឬក៏ជួយ subscribe លើ channel របស់ខ្ញុំម្នាក់មួយផងសូមអរគុណជួបគ្នានៅវីដេអូក្រោយ